ិតជាសាហាវខ្លាំងណាស់ក្មេងស្រីអាយុ15ឆ្នាំម្នាក់ត្រូវបានគេចាប់រំលោភបោកយ៉ាងសាហាវឃោឃៅហើយឪពុកក្មេងខឹងសម្បាក៏បានទៅវាយជនបង្កក៏ត្រូវបានជាប់ឃុំតែក៏ត្រូវបានដោះលែងមកវិញបន្ទាប់ពីមានចំណាត់ការភ្លាមៗរបស់លោករដ្ឋមន្ត្រីក្រសួងយុតិធម៌ដោយដែលប្រិយមិត្តមហាជនបានជ្រាបមកហើយថាថ្មីៗនេះផ្ទុះការចាប់អារម្មណ៍និងការបញ្ចេញមតិជាច្រើនបន្ទាប់ពីបានឃើញការបង្ហោះមួយរបស់លោកស្រីមុំសូម៉ាលីដែលត្រូវបានគេស្គាល់ថាជាស្ថាបនិកនិងជាអគ្គនាយិកាអង្គការអភិសិទ្ធិកម្ពុជាលោកស្រីបានបង្ហាញការទទូចអង្វរឲ្យមានការជួយដល់ឪពុកក្មេងស្រីដែលជាជនរងគ្រោះត្រូវបានគេរំលោភបោកត្រូវជាប់គុកដោយសារបានទៅវាយជនបង្កតែជនល្មើសទាំងនោះប្រមាណជា14នាក់បែរជានៅក្រៅឃុំយ៉ាងរំភើយទៅវិញលោកស្រីមុំសូម៉ាលីដែលត្រូវបានគេស្គាល់ថាជាសកម្មជនប្រឆាំងទៅនឹងការជួញដូរផ្លូវភេទជាច្រើនឆ្នាំមកហើយនោះតែងតែចេញមុខជួយដល់ជនរងគ្រោះដែលត្រូវបានគេចាប់រំលោភមិនតិចអ្នកនោះឡើយបើគិតមកដល់ពេលសប្តាហ៍ថ្ងៃនេះអ្វីដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមានការចាប់អារម្មណ៍និងសេចក្តីរំលែកជាច្រើនប្រងព្រឹត្តនោះបន្ទាប់ពីបានឃើញសាររបស់លោកស្រីមុំសូម៉ាលីបានរៀបរាប់នៅថ្ងៃទី3ខែឧសភាឆ្នាំ2024ថាក្មេងស្រីអាយុ15ឆ្នាំត្រូវរំលោភបោករហូតដល់ទៅ20នាក់យ៉ាងប្រៃផ្សៃពេលសមត្ថកិច្ចចាប់បានជនល្មើសឪពុកបង្កើតខឹងពេកក៏ទៅវាយអ្នកបង្កពេលនេះពុកត្រូវជាប់គុករីឯជនល្មើសជាង14នាក់នៅក្រៅឃុំសៀមរាបតាមរយៈការឆ្លើយឆ្លងជាមួយនឹងអ្នកលេខបណ្ដាញសង្គមលោកស្រីមុំសូម៉ាលីបានឲ្យដឹងថារឿងហេតុនេះកើតឡើងនៅក្នុងទឹកដីខេត្តសៀមរាបតែមិនទាន់ដឹងថានៅក្នុងភូមិឃុំណាមួយនៅឡើយរងចាំក្មេងស្រីរងគ្រោះធ្វើដំណើរមកមណ្ឌលលោកស្រីសិនបន្ថែមលើពីនេះនាយកាអង្គការអភិសិទ្ធរូបនេះក៏បានសំណូមពរឲ្យលោកផៃវណ្ណាដែលជាបុគ្គលល្បីក្នុងបណ្ដាញសង្គមជួយរកយុត្តិធម៌នៅក្នុងរឿងរ៉ាវនេះផងជុំវិញរឿងរ៉ាវនេះពិតជាសាហាវខ្លាំងណាស់ព្រោះធ្លាប់តែកើតមាននៅបរទេសតែពេលនេះនៅក្នុងស្រុកខ្មែរបានកើតឡើងហើយដោយក្មេងស្រីមិនទាន់គ្រប់អាយុតែត្រូវបានជន់បង្កចាប់រំលោភបោករហូតដល់ទៅជិត20នាក់ដែលលឺហើយពិតជាមិនអាចទទួលយកបានឡើយក្នុងនោះក៏មានការបញ្ចេញមតិជាហោហែថាអយុត្តិធម៌ពេកហើយសូមសម្ដេចទាំងអស់ផ្ដល់យុត្តិធម៌ឲ្យឪពុកកូននិងផងអយុត្តិធម៌ពេកហើយសម្រាប់គ្រួសារជនរងគ្រោះបើអាចបង្កើតច្បាប់សម្រាប់ចំពោះជនល្មើសដែលបានប្រព្រឹត្តអំពើបែបនឹងទៅល្អព្រោះជៀសវាងកុំឲ្យបងប្អូនជនរងគ្រោះឬឪពុកម្ដាយជនរងគ្រោះក្លាយទៅជាជនរងគ្រោះបន្តទៀតដោយករណីនេះអញ្ចឹងតើឪពុកម្ដាយឬបងប្អូនជនរងគ្រោះណាទ្រាំបានបើពួកវាធ្វើអំពើប្រិយផ្សៃបែបនឹងបន្ទាប់ពីទទួលបានព័ត៌មានជុំវិញករណីរំលោភបោកយ៉ាងសាហាវប្រិយផ្សៃនៅខេត្តសៀមរាបភ្លាមលោកឧបនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធម៌ក៏បានបញ្ជាឲ្យក្រុមការងារក្រសួងចោះធ្វើការស្រាវជ្រាវកិច្ចការងារនេះជាបន្តបច្ចុប្បន្នឪពុកក្មេងស្រីដែលត្រូវបានគេចាប់រំលោភបោកនៅខេត្តសៀមរាបក៏ត្រូវបានដោះលែងវិញហើយសូមអបអរសាទរនិងអរគុណចំពោះចំណាត់ការភ្លាមៗរបស់ឯកឧត្តមការិតឧបនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធម៌នៅថ្ងៃនេះមុននេះឯកឧត្តមឧបនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធម៌បានជំរាបមកលោកហុកវ៉ាន់ធីណាប្រធានសាលាដំបងខេត្តសៀមរាបលោកមាសច័ន្ទពិសិដ្ឋព្រះរាជអាជ្ញាអមសាលាដំបងខេត្តសៀមរាបសិក្សាអំពីករណីនៃការឃុំខ្លួនជាបណ្ដោះអាសន្នជនត្រូវចោទឈ្មោះពេជ្រសុវណ្ណក្នុងសំណុំរឿងប្រមទ័នលេខ568ចុះថ្ងៃទី20ខែមេសាឆ្នាំ2020
2024របស់អាយកាអមស្រាដំបងខេត្តសៀមរាបអាយឧត្តមរដ្ឋមន្ត្រីបន្តថាក្រសួងយុតិធធបានទទួលព័ត៌មានតាមបណ្ដាញសង្គមដែលមានការแชร์ចែករំលែកតតគ្នាពាក់ព័ន្ធទៅនឹងព័ត៌មានដែលថាក្មេងស្រីអាយុ15ឆ្នាំត្រូវរំលោភបោករហូតដល់ទៅ20នាក់យ៉ាងព្រៃផ្សៃពេលសមត្ថកិច្ចចាប់បានជនល្មើសឪពុកបង្កើតខឹងពេកក៏ទៅវាយអ្នកបង្កពេលនេះពុកត្រូវជាប់គុករីឯជនល្មើស14នាក់នៅក្រៅឃុំក្រសួងយុតិធម៌បានចាត់ឲ្យស្រាវជ្រាវករណីនេះនិងបានពិនិត្យឃើញថាករណីអំពើហិង្សាដែលប្រព្រឹត្តដោយឈ្មោះពេជ្រសវណ្ណឪពុកបង្កើតរបស់ជនរងគ្រោះគឺមានសំណុំរឿងប្រមទ័នលេខ568ចុះថ្ងៃទី20ខែមេសាឆ្នាំ2024របស់អយ្យការអមសាដំងខេត្តសៀមរាបយោងតាមអង្គហេតុក្នុងអំឡុងពេលដែលកងរាជវរហ័តកំពុងកសាងសំណុំរឿងលើករណីរំលោភបំពានខាងផ្លូវភេទជាក្រុមនេះជនត្រូវចោទឈ្មោះពេជ្រសុវណ្ណដែលត្រូវជាឪពុករបស់ក្មេងស្រីរងគ្រោះដោយទប់កំហឹងពំបានចំពោះករណីនៃការរំលោភបំពានខាងផ្លូវភេទជាក្រុមទៅលើកូនស្រីរបស់ខ្លួនបានប្រើប្រាស់អំពើហិង្សាទៅលើជនសង្ស័យដោយបានធាក់ឈ្មោះឡុងសេងឡាយដែលជាជនសង្ស័យមួយរូបចំកណ្ដាលមុខបណ្ដាលឲ្យបែកមុខហូរឈាមតាមពាក្យបណ្ដឹងរបស់ម្ដាយរបស់ឈ្មោះឡុងសេងឡាយឈ្មោះពេជ្រសវណ្ណត្រូវបានឃាត់ខ្លួននិងចោទប្រកាន់ពីបទហិង្សាដោយចេតនាហើយបច្ចុប្បន្នត្រូវបានតុលាការសម្រេចឃុំខ្លួនជាបណ្ដោះអាសន្ននៅពន្ធនាគារខេត្តសៀមរាបក្រសួងយុតិធម៌ពិនិត្យឃើញថា1យោងតាមមាត្រា203នៃក្រមតេយ្យវិធីប្រមទ័នជាគោលការណ៍ជនត្រូវចោទត្រូវមានសេរីភាពក្នុងករណីពិសេសជនត្រូវចោទអាចត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្នក្នុងលក្ខខណ្ឌដែលមានចែងក្នុងក្រមនីតិវិធីប្រមទ័នពិសេសមាត្រា205 2អំពើហិង្សាគឺជាអំពើខុសទៅនឹងច្បាប់ប្រមទ័នបើទោះបីជាអំពើនេះកើតឡើងដោយសារកំហឹងនៃការប្រព្រឹត្តបទល្មើសរបស់ជនល្មើសទៅលើជនរងគ្រោះក៏ដោយដូចនេះចំណាត់ការនៃការចោទប្រកាន់ករណីនេះនៅពេលមានបណ្ដឹងពីភាគីជនរងគ្រោះដោយសារអំពើហិង្សាគឺជារឿងត្រឹមត្រូវតាមផ្លូវច្បាប់3ប៉ុន្តែការសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នគឺត្រូវតែធ្វើឡើងតែក្នុងករណីចាំបាច់ប៉ុណ្ណោះនឹងត្រូវអន្តឡោមតាមគោលការណ៍ដែលមានចែងក្នុងក្រមនីតិវិធីប្រមទ័នដោយបានចែងរៀបរាប់ខាងលើក្រសួងពិនិត្យឃើញថាការឃុំខ្លួនឪពុករបស់ជនរងគ្រោះជាបណ្ដោះអាសន្នដោយសារតែការប្រើអំពើហិង្សាទៅលើជនដែលបានប្រព្រឹត្តអំពើបំពានលើកូនស្រីរបស់ខ្លួនថ្មីត្បិតតែមានភាពចាំបាច់ក្នុងដំណាក់កាលដំបូងនៃនីតិវិធីដើម្បីបង្ការកំឲ្យអំពើនេះកើតមានទៅលើជនសង្ស័យដទៃទៀតប៉ុន្តែបច្ចុប្បន្នវិធានការនៃការឃុំខ្លួនជាបណ្ដោះអាសន្ននេះលែងមានភាពចាំបាច់ហើយប្រសិនបើស្ថានភាពចាំបាច់លើទស្សនវិជ្ជានីតិវិធីតុលាការគប្បីពិចារណាប្រើវិធានការដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការជាវិធានការជំនួសការឃុំខ្លួនជាបណ្ដោះអាសន្នវិញដោយអនុវត្តតាមក្រមនីតិវិធីប្រមទ័នជាធរមានអាស្រ័យហេតុនេះនឹងដើម្បីធានាភាពត្រឹមត្រូវនិងយុត្តិធម៌តាមផ្លូវច្បាប់នៅក្នុងសំណុំរឿងខាងលើនិងនៅក្នុងសំណុំរឿងពាក់ព័ន្ធនឹងការចោទប្រកាន់អំពីករណីរំលោភបំពានផ្លូវភេទជាក្រុមលើជនរងគ្រោះខាងលើក្រសួងសូមស្នើឯកឧត្តមពិចារណាឡើងវិញលើទស្សនវិជ្ជាច្បាប់និងពិនិត្យលទ្ធភាពតាមផ្លូវច្បាប់ក្នុងការបញ្ចប់វិធានការនៃការឃុំខ្លួនជាបណ្ដោះអាសន្នចំពោះករណីខាងលើស្របតាមច្បាប់និងនីតិវិធីច្បាប់ជាធរមាន